Hello សួស្តីពុកម៉ែបងប្អូនខ្ញុំស្វាគមន៍មកកាន់រៀនទាំងអស់អូខេថ្ងៃនេះខ្ញុំមានវីដេអូមួយណាខ្ញុំចង់ចែកមេតរអ្នកនរថ្ងៃអូខេថ្ងៃនេះខ្ញុំមកថតវីដេអូដាក់ចំណាយឲ្យសាស្ត្រាចារ្យនេះថតឲ្យលោកវិញណាថ្ងៃនេះអ្នកអរសូមជួយអ្នកខ្ញុំបានសាស្ត្រាបអីហើយអ្នកអាចចូលលីងក្នុងវីដេអូលីង Facebook ហ្នឹងអាចថាមកពេលខ្ញុំបានហ្នឹងហើយហើយនេះទៅតាមទៅសាប់បានអ្នកគ្រាតាមបានហ្នឹងហើយហើយអរអ្នកគ្នាបើសិនជានៅគ្នាមកគ្រប់ជួយក្នុងផ្លែគឺក្នុងយ៉ាងខ្ញុំចង់មកពីរោទិញរោខ្ញុំមាន13ណាគ្នាខ្ញុំតែគឺគឺអត់ថាអ្នកគ្នាហើយគ្នាមកហើយសុខភាពគំនិតនៅគ្នាហ្នឹងហើយខ្ញុំចង់ចិត្តញោមមកឯងសុខភាពគ្នាចង់ទៅទៅចាំមកក៏អាចតាមដែរគឺចាំអូខេដែរយើងណាហើយបើទីតែគ្នាមកលោកអ្នកឯងគាត់តែអាចលោកអានេះនេះយកប្រភេទពីគោវាអាចមានអ្នកមានទិញពីគោទូទៅទេបាទចាំដល់ព្រឹកទេខ្ញុំមានគុណពីគោទីទៅមិនបានល្អដល់ហើយខ្ញុំនឹងទៅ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 កាត់ពីត្រង់កាត់ទូទៅThank you.